នមធុរតនតយស្សខ្ញុំប្រងម្ចាស់សូមនមស្ការថ្វាយបង្គំប្រជុំ3នៃប្រះត្រៃរតមានពុទ្ធរតនៈធម្មរតនៈនិងព្រះសង្ឃរតនៈដោយសេចក្តីគោរពសេចក្តីជ្រះថ្លាយ៉ាងក្រៃលែងនមស្ការថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គចម្រើនពរញោមញាតិពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដែលបានឱកាសក្នុងវេលាពេលនេះខ្ញុំកណ្ណាអាភិបក៏មានពេលវេលាដើម្បីយកមកសន្ទនាក៏ដូចជាសំដែងនៅព្រះធម៌ទៅតាមបណ្ដាញសង្គមនឹងអញ្ចឹងខ្ញុំកណ្ណាអាភិបក៏ចង់លើកយកអំពីព្រះធម៌មួយកន្លែងដែលព្រះសារីបុត្រណាជាអគ្គសាវកស្ដាំរបស់ព្រះសម្មាសម្ពុទ្ធលោកបានទ្រង់ត្រាស់សម្ដែងអំពីបុគ្គលក្នុងលោកគឺអត់មានបុគ្គលណាដែលយើងគួរឲ្យស្អប់ទេណាទោះបីគេធ្វើអាក្រក់គេធ្វើល្អគេធ្វើខុសចិត្តយើងគេធ្វើយ៉ាងម៉េចក៏ដោយក៏អត់មានបុគ្គលក្នុងលោកនេះគឺជាបុគ្គលដែលយើងគួរស្អប់ណាហ្នឹងបើយើងពិចារណាទៅតាមធម៌អញ្ចឹងមែនណាញាតិញោមគឺអត់មានបុគ្គលណាដែលយើងគួរស្អប់ទេឥឡូវយើងនិយាយទៅលើបុគ្គលដែលធ្វើអាក្រក់វិញយើងថាមនុស្សអាក្រក់ហ្នឹងយើងគួរឲ្យស្អប់ក៏ប៉ុន្តែបើយើងពិចារណាទៅតាមធម៌មនុស្សអាក្រក់មិនគួរឲ្យស្អប់ទេប៉ុន្តែជាមនុស្សដែលគួរឲ្យអាណិតទៅវិញហើយមនុស្សម្នាក់ម្នាក់សូមអធិស្ឋានដល់កណាគុណចាស់និងញាតិញោមមិញអំបញ្ញមិញដាច់អ៊ីនធឺណិតឥឡូវនិយាយបន្តនៅត្រង់ថាបុគ្គលក្នុងលោកនេះបើយើងពិចារណាទៅតាមធម៌គឺអត់មានបុគ្គលណាដែលយើងគួរស្អប់ទេពីព្រោះយើងគិតពិចារណាថាមនុស្សអត់មានណាចង់អាក្រក់ទេប៉ុន្តែដោយសារតួកិលេសលោភៈទោសៈមោហៈហ្នឹងក៏បណ្ដាលឲ្យមនុស្សទៅធ្វើរឿងដែលជាអំពើមួយអាក្រក់ហ្នឹងប៉ុន្តែគ្នាមិនចង់អាក្រក់ទេអ្នកដែលធ្វើអាក្រក់ហ្នឹងក៏មិនចង់អាក្រក់ដែរប៉ុន្តែដោយសារតែមោហៈសេចក្តីងងឹតមិនដឹងការពិតហ្នឹងទៅធ្វើរឿងអាក្រក់ហ្នឹងដោយមិនដឹងណាដូចជារឿងកិលេសអញ្ចឹងកិលេសហ្នឹងវានៅក្នុងបុគ្គលណាទាំងអាត្មាភាពទាំងញាតិញោមហ្នឹងសេចក្តីតោសៈមោហៈលោភៈអីហ្នឹងកាលណានៅក្នុងបុគ្គលណាទាញចិត្តបុគ្គលនោះឲ្យទៅធ្វើរឿងអាក្រក់ហើយហ្នឹងដូចជាតោសៈអីជាដើមហ្នឹងបើកាលណាយើងអត់មានធម៌សម្រាប់ទប់ស្កាត់ទេក៏បណ្ដាលឲ្យកាយវិជ្ជាយើងទៅប្រព្រឹត្តធ្វើអំពើវិនាសវិន័យអាក្រក់អាក្រីទៅអញ្ចឹងវាយតបគ្នាទៅដើម្បីបានជាការវិនិច្ឆ័យវិន័យដល់អ្នកដតីផងនិងខ្លួនឯងផង
អាហ្នឹងដោយសារអីដោយសារទីតួកិលេសហើយណាបុគ្គលណាចង់ធ្វើអាក្រក់ញញឹមមិនចង់ទេក៏ប៉ុន្តែកិលេសហ្នឹងវាបណ្ដាលចិត្តបុគ្គលក្នុងលោកវាអត់មានបុគ្គលណាដែលយើងគួរស្អប់ទេប៉ុន្តែតួកិលេសហ្នឹងវាឆ្នៃវាជាអ្នកតាក់តែងជាអ្នកដូចជាយើងមើលទៅដូចជាថាជាស្ថាបនិកអញ្ចឹងណាជាអ្នកស្ថាបនាឲ្យបុគ្គលនេះអញ្ចេះអញ្ចេះទៅយើងមើលទៅថាគួរឲ្យស្អប់យើងជាអ្នកឆ្នៃខ្លួនឯងនេះគឺជួតួកិលេសហ្នឹងជាអ្នកបង្កើតឡើងជាអ្នកប្រឌិតឡើងជាអ្នកបង្កើតឡើងថាបុគ្គលបែបនេះគួរឲ្យស្អប់ណាបុគ្គលបែបនេះគួរឲ្យស្រឡាញ់ណាអញ្ចឹងទៅប៉ុន្តែយើងថាបុគ្គលដែលយើងស្អប់ហ្នឹងក៏មិនមែនបានន័យថាអ្នកដតីគេស្អប់បុគ្គលនោះដែរជួនកាលអ្នកដតីគេស្រឡាញ់បុគ្គលហ្នឹងអ្នកផ្សេងពីយើងគេស្រឡាញ់បុគ្គលហ្នឹងតែយើងស្អប់បុគ្គលហ្នឹងអញ្ចឹងទៅតែបើសិនជារបស់ហ្នឹងដែលយើងគួរឲ្យស្អប់ជារបស់ដែលគួរឲ្យស្អប់ញាតិញោមស្ដាប់តនេះជារបស់ដែលគួរឲ្យស្អប់បានន័យថាបើសិនជារបស់ហ្នឹងជាគួរឲ្យស្អប់អ្នកណាក៏ស្អប់ដែរអ្នកណាក៏ស្អប់ដែរក៏ប៉ុន្តែហេតុអីបានរបស់ហ្នឹងគួរឲ្យស្អប់ដោយសារចិត្តយើងវាឆ្នៃចិត្តយើងវាណតតែងកិលេសនៅក្នុងចិត្តហ្នឹងណាមិនមែនចិត្តទេជាកិលេសជាតួលោភៈទោសៈហ្នឹងវាតតែងថាបុគ្គលអញ្ចឹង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 អញមិនចូលចិត្តទេនឹងក៏ប្រព្រឹត្តទៅជាការស្អប់អញ្ចឹងទៅហើយបុគ្គលបែបនេះអញ្ចេះអញ្ចេះទៅគួរឲ្យស្រឡាញ់គឺចិត្តហ្នឹងស្រឡាញ់ប៉ុន្តែបុគ្គលដែលយើងស្រឡាញ់ហ្នឹងក៏មិនមែនបានន័យថាអ្នកដតីគេស្រឡាញ់ដែរគឺជួនកាលគេស្អប់អញ្ចឹងទៅនឹងវាចិត្តហ្នឹងវាតាក់តែងបុគ្គលនេះបុគ្គលនោះអញ្ចឹងទៅណាហ្នឹងគឺអញ្ចឹងហើយទាំងបុគ្គលហ្នឹងក្នុងលោកនេះអត់មានបុគ្គលសម្រាប់យើងស្អប់យើងស្រឡាញ់ទៅទៀតផងនោះគឺជាតួបញ្ញត្តិនឹងទៅតាមបរិមត្តហ្នឹងអត់មានបុគ្គលដែលយើងគួរឲ្យស្អប់គួរឲ្យស្រឡាញ់ទៅទៀតផងនឹងអញ្ចឹងបើសិនជាបុគ្គលហ្នឹងធ្វើអំពើដែលជាអកុសលធម៌តាមពិតបុគ្គលហ្នឹងមិនអាក្រក់ទេប៉ុន្តែដោយបាបធម៌ដោយអកុសលធម៌ដែលយើងហៅថាអកុសលាធម្មាគឺធម៌ជាអកុសលហ្នឹងវានៅក្នុងខ្លួនបុគ្គលហ្នឹងទាញចិត្តទាញកាយទាញវិជាបុគ្គលនឹងឲ្យទៅប្រព្រឹត្តធ្វើអំពើអាក្រក់ណាទាំងខ្លួននឹងមិនដឹងថាខ្លួនធ្វើអំពើអាក្រក់អីទៅទៀតផងនឹងគឺប្រព្រឹត្តធ្វើអំពើអាក្រក់នឹងដោយតួកិលេសនឹងវាអ្នកអូសទាញណាអូសទាញទៅប្រព្រឹត្តធ្វើអំពើអាក្រក់ផ្សេងផ្សេងនាំឲ្យវិនិច្ឆ័យវិន័យដល់អ្នកដតីអីក៏វិនិច្ឆ័យទាំងខ្លួនឯងទៅទៀតផងនោះព្រោះបាបធម៌នឹងវាជាធម៌ដែលនាំឲ្យវិនាសដល់ខ្លួនហ្នឹងហើយមានពីណាចង់ញាតិញោមអត់មានពីណាចង់អាក្រក់ទេអញ្ចឹងជាតួកិលេសតាតែតួលោភៈទោសៈមោហៈនៅក្នុងបុគ្គលហ្នឹងតាហ្នឹងអញ្ចឹងបុគ្គលដែលធ្វើអាក្រក់ហ្នឹងណាព្រះសារីបុត្រលោកប្រៀបដូចជាអ្នកដែលធ្វើដំណើរហ្នឹងអ្នកធ្វើដំណើរនៅក្នុងសង្សារវដ្តហ្នឹងដើរអត់មានយានទេណាអត់មានយានទេហើយធ្វើដំណើរហ្នឹងមានជំងឺទៅទៀតផងណឈឺឈឺនៅក្នុងរូបរាងកាយហ្នឹងមានមេរោគណារោគហ្នឹងគឺព្រះអង្គចង់ប្រៀបធៀបទៅនឹងអំពើអាក្រក់នឹងឯងអកុសលធម៌ជាធម៌អកុសលាធម្មាដែលនៅក្នុងចិត្តសន្តានរបស់បុគ្គលនោះឯងហ្នឹងអាហ្នឹងគឺរោគហើយរោគហើយដើរនៅក្នុងសង្សារវដ្តហ្នឹងគឺចង់ប្រៀបធៀបថាក
ការធ្វើដំណើរហ្នឹងគឺចង់ប្រៀបធៀបថានៅក្នុងសង្សារវដ្តនេះពីព្រោះជីវិតរបស់យើងទីបំផុតទៅគឺព្រះនិព្វានទិសដៅចុងបញ្ចប់ហ្នឹងញាតិញោមហ្នឹងហើយយើងធ្វើដំណើរក្នុងសង្សារវដ្តហ្នឹងគឺយើងកើតចាស់ឈឺស្លាប់ហើយបដិសន្ធិមកវិញមកកើតទៅជាអត្តភាពអីផ្សេងផ្សេងជាទេរិឆានជាប្រេតនរកមនុស្សវិញទេវតាអីមកវិលវល់ហ្នឹងគឺជាដំណើរនៃវត្តៈជាដំណើរនៃសង្សារវដ្តហ្នឹងនេះដំណើរការធ្វើដំណើរហ្នឹងគឺចង់ប្រៀបធៀបអំពីសង្សារវដ្តហ្នឹងឯងនឹងហើយអ្នកដែលធ្វើអាក្រក់ហ្នឹងហេតុអីបានអាត្មានិយាយថាមិនគួរឲ្យស្អប់នៅត្រង់ថាមនុស្សដែលធ្វើអាក្រក់ញាតិញោមគឺគ្នាមិនចង់អាក្រក់ទី1ហើយទី2គឺដោយសារអវិជ្ជាសេចក្តីមិនដឹងការពិតហ្នឹងងឹតបាត់បាំងឲ្យទៅធ្វើអំពើអាក្រក់ហ្នឹងហើយម្យ៉ាងវិញទៀតប្រៀបបីដូចជាបុគ្គលដែលធ្វើដំណើរទៅផ្លូវវែងឆ្ងាយហើយมันមានយានហើយមានជំងឺក្នុងខ្លួនទៀតហើយការធ្វើដំណើរនោះលោកប្រៀបធៀបដូចជាការលូនវាការឈឺជំងឺទៅលូនដោយទ្រូងលូនដោយទ្រូងវាទៅកើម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 ណាអញ្ចឹងទៅវែងឆ្ងាយមិនទំរាំនឹងដល់ទិសដៅហើយយើងនេះអ្នកដែលមានសេចក្តីល្អយើងមើលទៅយើងមានយានយើងមានអាហារបរិភោគគ្រប់គ្រាន់ធ្វើដំណើរទៅហើយដល់ពេលយើងក្លេកទៅលើបុគ្គលហ្នឹងយើងក្លេកមើលទៅសួរថាគួរឲ្យអាណិតយ៉ាងណាទៅគួរឲ្យអាណិតណាហ្នឹងគួរឲ្យអាណិតពីព្រោះកាលណាធ្វើដំណើរទៅវែងឆ្ងាយហើយដំណើរទីបំផុតរបស់យើងគ្រប់គ្រប់គ្នាហ្នឹងគឺព្រះនិព្វានព្រះនិព្វានហ្នឹងគឺជាទីបំផុតនៃសត្វលោកណាសត្វលោកពាក្យថាសត្វថ្វាក់លោកហ្នឹងគឺមានទាំងមនុស្សមានទាំងទេវតាមានទាំងទេរិឆាននរកប្រេតអសូរកាយអីសពគ្រប់ទាំងអស់ហ្នឹងហៅថាជាសត្វថ្វាក់លោកអញ្ចឹងទិសដៅនៃសត្វនីមួយនីមួយហ្នឹងគឺថាទិសដៅចុងបញ្ចប់ហ្នឹងគឺព្រះនិព្វានប៉ុន្តែគ្រាន់តែសត្វហ្នឹងមិនដឹងថាទិសដៅហ្នឹងគឺព្រះនិព្វានទេដោយសារតែសេចក្តីโมหะហ្នឹងអវិជ្ជាបាត់បាំងហើយបានដឹងអីញាតិញោមបើវង្វេងនៅក្នុងភពជាប់ចម្ពាក់នៅក្នុងភពទៅមានរូបភពទៅអរូបភពទៅជាពិសេសហ្នឹងគឺជាប់ចម្ពាក់ជាងគេបំផុតហ្នឹងគឺកាមភពហ្នឹងឯងហ្នឹងហេតុអីបានជាប់ចម្ពាក់ថាដូចជារបស់ហ្នឹងវាឆ្ងាញ់វាញៀនញាមទៅណាញាតិញោមគឺថាបានភ្លក់បានសោយអារម្មណ៍ជាសក់អីមកផ្លែតមកផ្លែតហ្នឹងក៏ចេះតែប្រាថ្នាទៅទៅមុខទៀតណាហ្នឹងដូចជាឃើញទៅដោយរូបសម្លេងក្លិនរសសម្ផស្សអីទៅបានសោយអារម្មណ៍ទាំងហ្នឹងក៏បានយកមកទុកក្នុងចិត្តហើយក៏ញៀនញាមទៅមុខទៀតចឹងទៅណាញៀនញាមដូចជាយើងថាបានបរិភោគនៅអាហារឆ្ងាញ់ចឹងទៅរសរសជាតិហ្នឹងដូចជាថាយើងឧទាហរណ៍ថាបកងចុះណាបកងអាំងអីចឹងទៅឆ្ងាញ់ណាយើងសន្មតថាបកងហ្នឹងឆ្ងាញ់ដល់ពេលយើងបរិភោគអញ្ចឹងទៅថ្ងៃហ្នឹងបានបរិភោគដល់ពេលអញ្ចឹងវាញៀនញាមនឹងរសជាតិហ្នឹងណារឿងញៀនញាមអញ្ចឹងទៅស្អែកប្រាថ្នាចង់បានទៀតថ្ងៃក្រោយទៅប្រាថ្នាចង់បានទៀតយ៉ាងណាកាមគុណហ្នឹងអញ្ចឹងដូចគ្នាតែ
រូបសម្លេងក្លិនរសសម្ផស្សហ្នឹងគឺថាយើងញៀនញាមញៀនញាមបានសោយអារម្មណ៍មកផ្លែតមកផ្លែតអញ្ចឹងទៅមកគណៈមកពេលអញ្ចឹងទៅបានសេចក្តីសុខស្រួលសនុកសុខស្រួលពីកាមគុណនឹងមកផ្លែតផ្លែតអញ្ចឹងទៅក៏ញៀនញាមដល់ពេលញៀនញាមអញ្ចឹងវាអត់ដឹងថាទិសដៅទីបំផុតទៅគឺព្រះនិព្វានអីទេគឺថាអត់ទេឬគេថាព្រះនិព្វាននឹងសូន្យអត់មានការបដិសន្ធិអីទៀតហ្នឹងអូអត់លែងចង់ទៅលែងចង់ទៅហើយដោយសារអីដោយសារតែនៅវង្វេងញៀនញាមនឹងអាវត្ថុកាមគុណនៅក្នុងលោកហ្នឹងនឹងបានឆ្ងាញ់មកផ្លែតមកផ្លែតទៅក៏ជាឧបនិស្សយបច្ច័យញ៉ាំងឲ្យសេចក្តីប្រាថ្នាហ្នឹងកើតឡើងប្រមុខទៀតចឹងទៅនឹងចង់បានចឹងទៀតថ្ងៃក្រោយចង់បានចឹងទៀតនឹងដូចបានលឺបានឃើញអីចឹងទៅឃើញរូបល្អឮសំឡេងល្អអញ្ចឹងទៅថ្ងៃក្រោយចង់ឃើញចង់ឮទៀតអញ្ចឹងទៅចូលក្លឹបចូលបៀកដិនអីអញ្ចឹងទៅហើយបានសុបាយបានអីថ្ងៃក្រោយចង់ទៅទៀតហ្នឹងវិញ្ញាណញាមអារម្មណ៍អញ្ចឹងអារម្មណ៍ជាកាមគុណហ្នឹងក៏ដូចគ្នាដែរដោយសារសត្វលោកមិនដឹងថាទិសដៅនៃព្រះនិព្វានយ៉ាងណាហ្នឹងដោយសារតែនៅជាប់ជំពាក់ក្នុងកាមភពហ្នឹងហ្នឹងគិតថាអូកាមភពហ្នឹងសុបាយហ៎ចឹងទៅបានជាតិធ្វើបុណ្យធ្វើអីហ្នឹងចេះតែប្រាថ្នាចង់បានជាតិក្រោយទៅរូបសម្បត្តិស្អាតមានទ្រព្យសម្បត្តិច្រើនមានយសស័ក្តិបរិវារមានគេទទួលការរាប់អានហេតុអីបានប្រាថ្នាចឹងញាតិញោមប្រាថ្នាចង់ឲ្យរូបសម្បត្តិស្អាតអីអីហ្នឹងដោយសារតែហ្នឹងវិញ្ញាណញាមនឹងកាមគុណហ្នឹងកាលណារូបស្អាតចឹងទៅក៏បានគេចូលចិត្តច្រើនគេស្រឡាញ់ច្រើនហើយវាបានអូសប្បាយអស់ដៃនឹងកាមគុណណាជ្រោកជ្រាកទៅក្នុងកាមគុណហ្នឹងអញ្ចឹងទៅហ្នឹងដោយសារអីដោយសារវាឆ្ងាញ់វាឆ្ងាញ់ទៅជាឧបនិស្សយបច្ច័យញ៉ាំងចង់បានថ្ងៃក្រោយទៀតហ្នឹងដោយអាត្មាឧទាហរណ៍អំពីរឿងការបរិភោគប្រកងអញ្ចឹងណាឆ្ងាញ់មកពេលអញ្ចឹងទៅថ្ងៃក្រោយប្រាថ្នាចង់ឆ្ងាញ់ទៀតអញ្ចឹងទៅដល់ពេលបានឆ្ងាញ់មកគណៈមកពេលអញ្ចឹងទៅងងឹតអស់ទៅបាំងបិទអស់ទៅយល់ថាអូក្នុងលោកហ្នឹងមានន័យណារស់នៅមានន័យណាមានសេចក្តីសុខណាបានទទួលអារម្មណ៍ជាសុខមកគណៈមកពេលហ្នឹងអញ្ចឹងទៅដល់អញ្ចឹងមានបានទៅគិតថារឿងព្រះនិព្វានមិននិព្វាននេះទេញាតិញោមគឺចង់តែនៅក្នុងភពហ្នឹងអញ្ចឹងទៅប្រាថ្នាជាតិក្រោយយ៉ាងនេះយ៉ាងនោះឲ្យតែល្អល្អអញ្ចឹងទៅដល់ពេលអញ្ចឹងទៅគេថាទីបំផុតនៃយើងហ្នឹងគឺថាព្រះនិព្វានគេថាអញ្ចឹងអូមិនចង់ទៅទេព្រះនិព្វានស្អីទេគឺថាចង់នៅជាមនុស្សនឹងជាកាមគុណសោយសុខនៅក្នុងកាមគុណរូបសម្លេងក្លិនរសសម្ផស្សអីហ្នឹងអញ្ចឹងទៅហ្នឹងងងឹតណាញាតិញោមអញ្ចឹងបានព្រះអង្គសម្ដែងថាការធ្វើដំណើរក្នុងសង្សារវដ្តហ្នឹងគឺទីបំផុតទៅគឺព្រះនិព្វានទីបំផុតរបស់យើងទាំងអស់គ្នាហ្នឹងណាសត្វថ្វាក់លោកទាំងអស់គ្នាហ្នឹងគឺព្រះនិព្វានព្រះនិព្វានជាទីបំផុតនៃសត្វទាំងឡាយប៉ុន្តែសត្វទាំងឡាយងងឹតមានដឹងថាព្រះនិព្វានជាទីបំផុតណាប្រាថ្នាតែក្នុងភពហ្នឹងណានៅក្នុងរូបភពទៅអរូបភពកាមភពទៅដោយសារតែមិនដឹងណាងងឹតអញ្ចឹងទៅអញ្ចឹងបានព្រះអង្គសម្ដែងថាអន្តភូតោអាយ៉ាងលោកោហ្នឹងគឺថាសត្វលោកងងឹតឆឹងងឹតឆឹងអញ្ចឹងទៅអត់ឃើញការពិតយ៉ាងណាទេប៉ុន្តែកាលណាគុណចាស់ញាតិញោមដែលបានសិក្សារៀនសូត្រពធសិក្សាស្ដាប់ពធឲ្យបានច្រើនព្រះដំណេញពុទ្ធលោកត្រាស់សម្ដែងមកគឺថាយើងអាចយល់បានខ្លះខ្លះឲ្យមកអញ្ចឹងអាចធ្វើចិត្តបានខុសប្លែកពីមនុស្សដែលយើងមិនបានសិក្សាធម៌អញ្ចឹងទៅនឹងសេចក្តីប្រាថ្នាសេចក្តីលោភលន់សេចក្តីតោសៈមោហៈហ្នឹងក៏វាកាត់បន្ថយវានៅតិចតួចអញ្ចឹងទៅវាមិនមែនអស់ទេណាទាំងញាតិញោមទាំងអាត្មាហ្នឹងមិនមែនអស់ទេប៉ុន្តែវានៅមាន
ប៉ុន្តែគ្រាន់តែយើងបានថាមានឱសថពធរហ្នឹងមកព្យាបាលខ្លះខ្លះដឹងសេចក្តីពិតថាទីបំផុតរបស់សត្វលោកហ្នឹងគឺព្រះនិព្វានពិតប្រាកដមែនអញ្ចឹងនិយាយត្រឡប់មកវិញញាតិញោមគឺថាបុគ្គលដែលធ្វើអាក្រក់នេះហេតុអីបានព្រះអង្គសម្ដែងថាគួរឲ្យអាណិតដោយសារតែធ្វើដំណើរក្នុងសង្សារវដ្តហ្នឹងគឺទៅព្រះនិព្វានហ្នឹងធ្វើដំណើរដោយលូនដោយវាហើយមានជំងឺហើយគ្មានយានទេគឺធ្វើដំណើរដោយលូនវាទៀតផងណាអញ្ចឹងទៅក៏លំបាកលំបិនញាតិញោមពិបាកវេទនាមើលទៅយើងមើលទៅគួរឲ្យអាណិតទៅវិញមិនមែនគួរឲ្យស្អប់ទេបុគ្គលធ្វើអាក្រក់គឺគួរឲ្យអាណិតទៅវិញយើងឃើញអញ្ចឹងណាណាអញ្ចឹងបានព្រះដ៏មានពភិកលោកត្រាស់សម្ដែងថាឌីខោបាលានាំងសង្ខារោសុទ្ធធម្មាំងអវិជ្ជាណតាំងណាសង្សារវត្តនេះវែងឆ្ងាយសម្រាប់បុគ្គលពាលអ្នកមិនដឹងនៅព្រះសធម្មអ្នកមិនយល់ធម៌អ្នកមិនដឹងធម៌ហ្នឹងគឺថាវែងឆ្ងាយអ្នកមិនដឹងនៅព្រះសធម្មហ្នឹងគឺទៅប្រព្រឹត្តធ្វើរឿងខុសខុសឆ្គងអីចឹងទៅណាគេហៅថាជាបុគ្គលមច្ឆាទិដ្ឋិនឹងមច្ឆាទិដ្ឋិបានន័យថាដើរប្រច្រាស់ផ្លូវទៅព្រះនិព្វានញាតិញោមនឹងឧទាហរណ៍ថាផ្លូវទៅព្រះនិព្វានទៅកើតគាត់ទៅដើរទៅលិចស្កុយហើយបើដើរទៅលិចស្កុយអញ្ចឹងសួរថាកាលណាបានទៅដល់ព្រះនិព្វានអញ្ចឹងបានព្រះអង្គសម្ដែងថាអ្នកមិនដឹងអ្នកមិនយល់នៅព្រះសធម្មហ្នឹងគឺថាជាការវែងឆ្ងាយនៅក្នុងសង្សារវដ្តហ្នឹងណានៅតែកើតចាស់ឈឺស្លាប់កើតចាស់ឈឺស្លាប់អញ្ចឹងទៅបើយើងនៅតែស្ងៀមយើងមិនបានប្រព្រឹត្តបដិបត្តិអីយើងនៅតែកន្លែងវាដូចជាថាมันទៅដល់ទិសដៅក៏ប៉ុន្តែវាមិនឆ្ងាយពីទិសដៅទេណាប៉ុន្តែបើយើងដើរថយក្រោយយើងដើរប្រច្រាស់ពីផ្លូវនឹងហើយគឺថាយើងមិនមែនត្រឹមតែទៅដល់ទេថែមទាំងទៅឆ្ងាយទៅឆ្ងាយទៅហ្នឹងបុគ្គលមច្ឆាទិដ្ឋិហ្នឹងណាមច្ឆាទិដ្ឋិបានន័យថាយល់ផ្ទុយពីធម៌របស់ព្រះសម្មាសម្ពុទ្ធហ្នឹងគឺថាដើរផ្ទុយអំពីមគ្គាហ្នឹងគឺថាកាន់តែឆ្ងាយទៅណាឆ្ងាយទៅគឺព្រះនិព្វានហ្នឹងឯងហ្នឹងអញ្ចឹងបានថាបុគ្គលដែលមិនយល់ធម៌ហើយប្រព្រឹត្តធ្វើអំពើអាក្រក់ហ្នឹងគឺគួរឲ្យអាណិតទៅវិញហ្នឹងព្រះអង្គសម្ដែងអញ្ចឹងគួរឲ្យអាណិតទៅវិញមិនមែនគួរឲ្យស្អប់ទេប៉ុន្តែគួរឲ្យអាណិតណាហើយបុគ្គលមួយប្រភេទទៀតញាតិញោមដែលយើងជាបុគ្គលល្អមួយអមិញអាត្មាសម្ដែងអំពីបុគ្គលអាក្រក់គួរឲ្យអាណិតមិនមែនគួរឲ្យស្អប់ទេណាប៉ុន្តែគួរឲ្យអាណិតមួយទៀតបុគ្គលល្អនឹងព្រះសម្មាសម្ពុទ្ធអឺសំទោសព្រះសារីបុត្រលោកសម្ដែងបុគ្គលប្រភេទទៀតគឺបុគ្គលល្អណាល្អបានទៅដល់ព្រះអរហន្តបានទៅដល់បុគ្គលដែលអ្នកមានគុណធម៌ខ្ពស់ខ្ពស់ជាអរិយបុគ្គលជាអ្នកដែលមានសីលល្អបរិសុទ្ធអីជាដើមហ្នឹងប្រព្រឹត្តប្រតិបត្តិល្អដោយកាយដោយវាចាដោយចិត្តហ្នឹងជាបណ្ឌិតអីជាដើមហ្នឹងគឺថាមិនមែនជាបុគ្គលដែលគួរឲ្យអាណិតទេយើងរាល់ថ្ងៃបុគ្គលដែលធ្វើល្អយើងអាណិតណាយើងអាណិតយើងស្រឡាញ់ក៏ប៉ុន្តែបុគ្គលដែលធ្វើល្អយើងស្រឡាញ់គួរជាទីស្រឡាញ់គួរជាទីជ្រះថ្លាមែនហើយប៉ុន្តែគ្មានអីត្រូវអាណិតទេញញុំប៉ុន្តែបុគ្គលដែលធ្វើល្អហ្នឹងយើងគ្រាន់តែទទួលអនុមោទនានៅសេចក្តីល្អរបស់គាត់គឺចប់សពគ្រប់បដហើយនឹងឃើញគាត់ធ្វើល្អត្រេងអរតាមអញ្ចឹងទៅបានជាបុណ្យកុសលដល់ខ្លួនយើងទៀតឃើញគេធ្វើល្អរីករាយជ្រះថ្លាតាមអញ្ចឹងទៅគ្រាន់តែត្រេងអរអនុមោទនានៅសេចក្តីល្អរបស់គាត់ហ្នឹងគឺថាចប់សពគ្រប់ហ่ะអត់មានត្រូវគិតអីទៅត្រូវទៅជួយគាត់អីទៀតទេអត់មានត្រូវទៅស្រោចស្រង់អីទៀតទេព្រោះគាត់បានរំដោះខ្លួនគាត់រួចចាកផុតហើយអត់មានយើងទៅជួយទៀតត្រូវទៅជួយស្រោចស្រង់អីទៀតទេណាហ្នឹងបុគ្គលល្អហ្នឹងហ่ะហើយប៉ុន្តែញាតិញោម
បើសិនជាយើងបែជាមិនត្រេកអរហើយទៅប្រទោសជាមួយបុគ្គលដែលធ្វើល្អនឹងទៅវិញនៅអាត្មាសំដែងអំពីរឿងថាទៅប្រទោសជាមួយបុគ្គលដែលធ្វើល្អនឹងទៅវិញអាហ្នឹងវាបាននៅទោសធ្ងន់ណាញាតិញោមបាននៅទោសធ្ងន់ប្រមាណមិនបានទេនឹងព្រោះបុគ្គលដែលមានដែលល្អដែលមានសិលបរិសុទ្ធហ្នឹងបើកាលណាយើងធ្វើបុណ្យជាមួយក៏បានបុណ្យច្រើនដែរបានបុណ្យច្រើនរាប់ប្រមាណមិនបានបុគ្គលអ្នកមានសិលអីជាដើមនេះញាតិញោមប៉ុន្តែបើសិនជាយើងធ្វើអាក្រក់ធ្វើអាក្រក់ជាមួយក៏បានបាបខ្លាំងណែអញ្ចឹងណាវាមិនមែនដោយបុគ្គលធម្មតាទេបុគ្គលធម្មតាយើងធ្វើបាបធ្វើបុណ្យទៅដោយថាល្មមល្មមប៉ុន្តែបើបុគ្គលល្អវិញបើកាលណាយើងធ្វើល្អក៏បានបុណ្យច្រើនយើងធ្វើបាបក៏បានបាបច្រើនណែវាអញ្ចឹងអញ្ចឹងញាតិញោមពិចារណាទៅគួរជ្រើសរើសយកមួយណាយើងគួរជ្រើសរើសថាយកគួរតែធ្វើល្អជាមួយបុគ្គលដែលល្អហ្នឹងឬក៏យ៉ាងម៉េចឬក៏យើងថាឃើញគេធ្វើល្អចំណែនឃើញគេធ្វើល្អបន្ទោសទាស់ទៅធ្វើវិធីយ៉ាងណាដើម្បីឲ្យគេវិនិច្ឆ័យវិន័យទៅកុំឲ្យគេល្អប្រសើរអញ្ចឹងនឹងអ្នកខ្លាំងឃើញគេធ្វើអាក្រក់មិនសប្បាយចិត្តទេឯស្អប់អំពើអាក្រក់ប៉ុន្តែក៏មានបុគ្គលខ្លះឃើញគេធ្វើល្អហើយក៏នៅតែមិនសុខចិត្តដែរខ្លាចគេនៅល្អជាងអញណាខ្លាចគេក្រាន់បើជាងអញវាអញ្ចឹងទៅទៀតផងណាមិនមែនត្រេងអរតាមមិនមែនអនុមោទនាទេក៏ប៉ុន្តែទៅជាមានចិត្តចំណែនអ៊ីសាទៅវិញអាហ្នឹងវាចូលលក្ខណៈមួយគេហៅថាម៉េចប្រទោសជាមួយនឹងបុគ្គលដែលមិនប្រទោសហ្នឹងព្រះអង្គមានសម្ដែងដែរបងចង់ចំណុចហ្នឹងណាប្រទោសជាមួយបុគ្គលដែលមិនប្រទោសហ្នឹងអាហ្នឹងដូចប្រៀបដូចជាយើងត្រូលប្រតិបត្រូលភ្លើងគប់យើងដុតភ្លើងហើយយើងរត់បច្រាស់ខ្យល់ទៅឲ្យទឹកសមុទ្រណាឲ្យទឹកសមុទ្រសួរថាប្រាថ្នាចិត្តនឹងប្រាថ្នាចង់ឲ្យទឹកសមុទ្រនឹងរីងស្ងួតហ្នឹងឲ្យនឹងចង់ឲ្យទឹកសមុទ្រនឹងវារីងទៅវាស្ងួតទៅវាឆេះទៅក៏ប៉ុន្តែសួរថាសមុទ្រណាអាចរីងស្ងួតដោយសារភ្លើងរបស់យើងដុតទេវាអត់ទេវាមិនអាចទេញាតិញោមអញ្ចឹងវាហត់តែខ្លួនឯងហ្នឹងវាអស់កម្លាំងតែខ្លួនឯងហ្នឹងវាចំណាយពេលវេលាអត់ប្រយោជន៍អញ្ចឹងទៅនឹងអញ្ចឹងនឹងយើងប្រទោសជាមួយបុគ្គលដែលមិនប្រទោសតបជាបុគ្គលដែលអ្នកមានសិលល្អបរិសុទ្ធហើយហ្នឹងហ៎ហើយពីព្រោះថាបុគ្គលដែលបៀតបៀនយើងដែលប្រទោសយើងដែលចង់ឲ្យយើងវិនិច្ឆ័យវិន័យដូចជាការប្រើពាក្យសម្ដីឌៀមដាមពាក្យសម្ដីសោកសៀតចាក់ដោតបិសនាវាចាភរុសវាចាអីហ្នឹងគឺថាចិត្តរបស់គេហ្នឹងគឺចង់ឲ្យយើងឈឺចាប់ហ្នឹងឯងណាបំណងរបស់គេណាគឺចង់ឲ្យយើងឈឺចាប់ចុះបើកាលណាយើងមិនឈឺយើងមិនឈឺចាប់យើងមិនបែកបាក់គ្នាឧទាហរណ៍ថាគេញុះញង់យើងឲ្យបែកបាក់គ្នាហើយយើងមិនបែកបាក់គ្នាអាហ្នឹងវាអត់មានអីវាអត់មានបានសម្រេចបំណងទេព្រោះបំណងគេចង់ឲ្យយើងវិនិច្ឆ័យវិន័យទៅឲ្យយើងឈឺចាប់ទៅនឹងគេសោកសៀតចាក់ដោតយើងបំណងគេចង់ឲ្យយើងឈឺចាប់
បើយើងមិនឈឺចាប់មិនបានសម្រេចបំណងរបស់គេទេអញ្ចឹងញាតិញោមធ្វើជាភ្នំធ្វើជាផែនដីធ្វើជាទឹកសមុទ្រចិត្តនឹងតែជាក់អញ្ចឹងទៅនឹងណអញ្ចឹងទៅកុំឲ្យបុគ្គលណាមកអាចប៉ះទង្គិចចិត្តយើងឲ្យយើងចេះតែផ្ទុះទៅឲ្យតែយើងចេះតែឆេវឆាវទៅហើយនឹងវាសម្រេចបំណងរបស់គេហើយបំណងរបស់គេបានសម្រេចហើយអ្វីបាត់តែថាដោយបុគ្គលដែលរត់ទៅអុចទឹកសមុទ្រអញ្ចឹងទោះបីហត់បន្តិចក៏ដោយហត់នឿយបន្តិចមែនចំណាយពេលបន្តិចមែនប៉ុន្តែបានសម្រេចបំណងរបស់គេទឹកសមុទ្រនឹងឆេះដោយបំណងរបស់គេមែនអាហ្នឹងវាបានសម្រេចអញ្ចឹងយើងធ្វើជាទឹកនៅក្នុងសមុទ្រកុំធ្វើជាទឹកក្នុងបាតផ្ទះណាទឹកក្នុងបាតផ្ទះញាតិញោមដែលឃើញទឹកក្នុងបាតផ្ទះនៅអាបាតផ្ទះតិចតិចកាលណាគ្រាន់តែត្រូវភ្លើងក្តៅបន្តិចមកឆេវបាត់រីងស្ងួតបាត់នឹងបកគលបែបហ្នឹងគឺថាងាយនឹងគេដុតឲ្យស្ងួតណាស់នឹងអញ្ចឹងយើងធ្វើជាផែនដីនឹងណធ្វើជាទឹកសមុទ្រតិចតិចណារក្សានៅរសជាតិប្រៃប្រសើរល្អអញ្ចឹងទៅនឹងហើយទោះបីបុគ្គលណាចង់ធ្វើឲ្យរង្គើកញាប់ញ័រធ្វើឲ្យក្តៅធ្វើឲ្យឆេះធ្វើឲ្យអីទៅក៏มันអាចប្រព្រឹត្តទៅបានដែរដោយសារតែចិត្តយើងនឹងដូចមហាសមុទ្រទៅហើយអាហ្នឹងបានទៅដល់ព្រះរហន្តបានទៅដល់អរិយបុគ្គលទាំងឡាយហ្នឹងយើងទៅពទុះជាមួយបុគ្គលដែលមិនពទុះតបអីជាដើមហ្នឹងបាបកម្មហ្នឹងបានតែមកខ្លួនឯងហ្នឹងពេលដែលយើងអុចទឹកសមុទ្រទៅពេលដែលយើងអុចភ្លើងទៅយើងរត់បច្រាស់ខ្យល់ទៅអាចចំហាយភ្លើងហ្នឹងវាជះមកលើមុខមកលើខ្លួនបុគ្គលនោះវិញអញ្ចឹងបានតែក្តៅរលរៀលតែខ្លួនឯងហ្នឹងយើងអត់មានក្តៅអីបន្តិចជួនកាលគេខឹងយើងយើងអត់មានខឹងអីផងបាបតែគេម្នាក់ឯងអញ្ចឹងទៅនឹងអាហ្នឹងការដែលយើងទៅពទុះតោះទៅជាមួយបុគ្គលល្អហ្នឹងបុគ្គលដែលមិនពទុះតោះទៅមកហ្នឹងហ្នឹងដូចជាមានរឿងព្រាមម្នាក់មិនព្រាមឯព្រានពោចង្រោសាអានឹងណសាអីហ្នឹងណាបែរតែព្រានហ្នឹងប្រែថាជាអ្នកបបាញ់ប្រមាញ់សត្វអីចឹងទៅយកមកចិញ្ចឹមជីវិតហ្នឹងបបព្រៀនមួយទៀតគេហៅថាមកពីពាក្យបង្រៀនព្រៀនបដាហ្នឹងនឹងបង្រៀនប៉ុន្តែព្រៀននេះគឺព្រៀនប្រៃប្រមាញ់បាញ់សัตว์ហ្នឹងយើងប្រើជាមួយដូចជាថាព្រៀននារីអីចឹងដែរនឹងព្រៀនម្នាក់ហ្នឹងឈ្មោះថាព្រៀនកោកៈព្រៀនកោកៈហ្នឹងគាត់ជាអ្នកបបាញ់ប្រមាញ់សัตว์ចិញ្ចឹមជីវិតនិយាយពីវេលាថ្ងៃមួយញាតិញោមថ្ងៃមួយហ្នឹងគាត់ទៅក្នុងព្រៃជាធម្មតាអញ្ចឹងក៏ប៉ុន្តែថ្ងៃហ្នឹងវាចម្លែករស់សัตว์អត់បានពីព្រឹកដល់ថ្ងៃត្រង់រស់សัตว์អត់បានអីមួយសោះហើយដល់ពេលហើយស្រាប់តែកលេចឃើញសមណៈដែលជាសមណៈដែលជាអ្នកមានសិលបរិសុទ្ធមិនទាន់ជាព្រះអរហន្តមិនទាន់ជាអ្នកបានសម្រេចធម៌អីទេប៉ុន្តែជាបុត្រជនដូចអាត្មាដូចអីធម្មតាអញ្ចឹងប៉ុន្តែសមណៈនោះឯងគឺជាអ្នកមានសិលណាមានសិលបរិសុទ្ធល្អប្រពៃយ៉ាងទៅប្រតិបត្តិតាមធម៌តាមវិន័យល្អអញ្ចឹងទៅក៏ឃើញដើរមកអញ្ចឹងទៅឃើញលោកនិមន្តមកអញ្ចឹងក៏ថាអូមកពីសមណៈតងោលហ្នឹងហើយបានសัตว์អញផ្អើលអស់រថាសัตว์មួយគ្មាននឹកចិត្តក្តៅកហល់កហាយតោសៈកើតឡើងក៏ប្រអើឆ្កែដេញខំញាតិញោមប្រអើឆ្កែដេញខំប្រសងហ្នឹងណាដេញទៅហើយធម្មតាបឋជនញាតិញោមដោយអាត្មាដូចអីចឹងនៅភ័យដែរភ័យរត់ឡើងដើមឈើរត់ទៅឡើងដើមឈើបទូបត្រៃបតោងបតាយដើមឈើហ្នឹងចឹងទៅក៏ណោះអាចពោរបស់លោកហ្នឹងក៏វាជ្រុះមកវារបូតមកជប៉ុននេះអានេះជប៉ុនញោម
ជប៉ុនហ្នឹងរបូតមកវាមកក្របនឹងម្ចាស់ឆ្កែហ្នឹងដែលជាព្រានហ្នឹងមកក្របពីលើអញ្ចឹងទៅអីឆ្កែនោះស្មានតែលោកនឹងធ្លាក់មកពីលើដើមឈើហើយក៏នាំគ្នាបញ្ញៃខំណាខំហ្នឹងមិនមែនខំមកត្រឹមរបួសស្នាមទេគឺខំហែកសាច់ចែកគ្នាស៊ីដោយសារអត់អាហារតាំងពីព្រឹកមកហើយនោះខំហែកសាច់ចែកគ្នាស៊ីរហូតដល់ស្លាប់អញ្ចឹងទៅម្ចាស់ឆ្កែហ្នឹងណាដែលជាព្រានហ្នឹងអញ្ចឹងទៅក៏បានកលេចមើលទៅលើឆ្កែហ្នឹងដឹងទៀតញាតិញោមដឹងថាអូនេះខំមិញហ្នឹងម្ចាស់ខ្លួនឯងដឹងអញ្ចឹងទៀតណាអញ្ចឹងក៏បាននាំគ្នារត់ចាត់ខ្ចាយចូលព្រៃបាត់ទៅហើយលោកឯណោះនៅលើដើមឈើឃើញស្ងប់ស្ងាត់ហើយក៏បានទៅទៅមកវិញចុះមកយកអាស្បង់ជីពរមានប្រឡាក់ឈាមខ្លះអីខ្លះហ្នឹងយកទៅគក់ទឹកឲ្យស្អាតមកហើយក៏ណាហើយក៏ទៅថ្វាយបង្គំព្រះសម្មាសម្ពុទ្ធរៀបចំខ្លួនប្រានហើយអញ្ចឹងទៅថ្ងៃក្រោយទៅទៅចូលទូលបង្គំគាល់ដល់ព្រះសម្មាសម្ពុទ្ធណាទូលយករឿងរ៉ាវហ្នឹងទៅទូលព្រះអង្គណាទៅទូលព្រះអង្គថាតើខ្ញុំបកករណាហ្នឹងមានការដាច់នៅសិក្ខាបទនៃសិលដែរអត់ពីព្រោះថាព្រាមហ្នឹងបានស្លាប់ណាព្រះអង្គសំដែងព្រះអង្គបានដឹងហេតុការហ្នឹងក៏បានសំដែងថាអត់មានដាច់ទេអត់មានដាច់សិលអីទេគឺថាសិលហ្នឹងនៅល្អបរិសុទ្ធណាពីព្រោះហេតុអីបានមិនដាច់ដោយសារតែចេតនាអត់មានណាញាតិញោមអត់មានចេតនាសម្រាប់ថាសម្លាប់ព្រៀននឹងទេពីព្រោះស្បងជីពហ្នឹងគឺធ្លាក់មកធ្លាក់ដោយអចេតនាព្រោះពួកភ័យពេកប្រវេសប្រវាស់ទៅវាធ្លាក់ស្បងជីពហ្នឹងមកគ្របព្រៀមណាប៉ុន្តែបើសិនជាប្រសងនឹងឯងលោកនឹងឯងមានចេតនាដើម្បីទម្លាក់ជីពហ្នឹងមកគ្របព្រៀមដើម្បីឲ្យឆ្កែហ្នឹងវាខំព្រៀមហ្នឹងមានចេតនាអញ្ចឹងគឺដាច់ហ៎សិលហ្នឹងគឺដាច់ពេញ 100%ពីព្រោះថាសិលបាណារិបាតហ្នឹងមានអង្គ5ក៏ណាខ្វះអង្គណាមួយមិនអាចដាច់សិលបាណារិបាតបានទេទី1បាណោសត្វមានជីវិតទី2វតកៈចិត្តតាំងគិតនឹងសម្លាប់បាណោបាណសញ្ញតាបាណោសត្វមានជីវិតបាណសញ្ញតាសេចក្តីដឹងថាសត្វមានជីវិតវតកៈចិត្តតាំងគិតនឹងសម្លាប់ឧបកមោព្យាយាមនឹងសម្លាប់តេណមរណងសត្វស្លាប់ដោយការព្យាយាមទាំង5ហ្នឹងទៅដាច់សិលប៉ុន្តែលោកអត់មានអវតកៈចិត្តតាំងនេះណាអត់មានការគិតនឹងសម្លាប់អីទេអត់មានចេតនាដើម្បីសម្លាប់ពីព្រោះសិលហ្នឹងវានៅលើចេតនាចេតនាហាំងសីឡាំងវទាមិចេតនាហាំងសីឡាំងវដាមិគឺថាសិលហ្នឹងសម្រេចនៅលើចេតនាហ្នឹងបើអត់មានចេតនាដើម្បីធ្វើឲ្យជពហ្នឹងធ្លាក់ដើម្បីក្របព្រៀមនឹងឲ្យស្លាប់ទេអត់មានដាច់សិលទេព្រះអង្គសំដែងអញ្ចឹងថាអត់មានសិលនឹងដាច់ពពុះពពាលអីទេគឺថានៅល្អបរិសុទ្ធល្អណាស់នឹងអញ្ចឹងបានព្រះអង្គសំដែងអំពីរឿងព្រាមនឹងឯងថាយោអបដុតថាសៈនរាសៈឌុសតិសុថាសៈបោសាសៈអនង្កណាសៈតាមមេវៈបាលង្បជេតិបាបੰសុខមោរៈចោបតិវាតាំងវៈខិតតោណាគឺយោអបដុតថាសនរាសទុសតិនឹងបុគ្គលណាដែលប្រទោសជាមួយបុគ្គលដែលមិនប្រទោសនឹងបុគ្គលដែលមិនប្រទោសបានន័យថាជាបុគ្គលដែលសុទ្ធថាសពោសាសៈអនង្កណាសៈនឹងគឺថាជាបុគ្គលដែលមានសិលល្អបរិសុទ្ធហើយនេះដែលមានកិលេសគឺទីទួលដែលបានចម្រាស់
ដែលមានសិលល្អបរិសុទ្ធហ្នឹងគឺថាណាតាមមេវៈបាលាំងបច្ចេតេបាបាំងហ្នឹងបាប្រមែងត្រឡប់មករកបកុលពេលនោះវិញបាហ្នឹងត្រឡប់មករកបកុលពេលនោះវិញហើយណាដូចជាយើងត្រូលប្រតិបទៅដុតទឹកសមុទ្រអញ្ចឹងណាញាតិញោមវាបាបហ្នឹងវាជះមកលើខ្លួនឯងវិញព្រោះថាហេតុអីពីព្រោះយើងបន្ទោសជាមួយបកុលអ្នកមានសិលបន្ទោសជាមួយមនុស្សល្អណាបន្ទោសជាមួយបកុលដែលមិនប្រទោសតបណាសុខមរៈចោបដិវាតង្វៈខិតតោប្រៀបបីដូចជាព្រះអង្គលោកប្រៀបថាដូចជាធូលីល្អិតល្អិតអញ្ចឹងទៅសុខមរៈចោហ្នឹងគឺថាធូលីល្អិតល្អិតសុខមរហ្នឹងប្រែថាល្អិតណាញោមសុខមរៈចោបដិវាតង្វៈខិតតោបដិវាតាំងហ្នឹងគឺបញ្ច្រាស់ខ្យល់ខិតតោហ្នឹងគឺបាចធូលីល្អិតល្អិតបញ្ច្រាស់ខ្យល់ញាតិញោមពេលយើងបាចធូលីបច្រាស់ខ្យល់មានលក្ខណៈសន្តានបែបម៉េចញាតិញោមគឺថាយើងបាចទៅគឺថាវាជះមកលើយើងខ្លួនយើងវិញអាហ្នឹងព្រះអង្គប្រៀបអញ្ចឹងប្រៀបថាដូចជាយើងបាចធូលីបច្រាស់ខ្យល់អញ្ចឹងអញ្ចឹងការដែលយើងប្រទោសជាមួយបុគ្គលដែលមិនប្រទោសតបហ្នឹងគឺដូចជាបាចធូលីបច្រាស់ខ្យល់ហ្នឹងបាចធូលីបច្រាស់ខ្យល់គឺថាវាមានសភាពហ្នឹងគឺថាមកជះមកលើខ្លួនឯងជះមកលើខ្លួនឯងវិញហ្នឹងអញ្ចឹងបានថាបុគ្គលដែលធ្វើល្អហ្នឹងបើកាលណាយើងប្រទោសក៏បាបខ្លាំងដែរប៉ុន្តែបើយើងអនុមោទនានឹងធ្វើបុណ្យកុសលជាមួយក៏បានបុណ្យច្រើននឹងបានបុណ្យច្រើននឹងចំណុចបុគ្គលទី2ហ្នឹងដែលព្រះដ៏មានពភៈទី1គឺអាត្មាសម្ដែងអំពីបុគ្គលអាក្រក់ជាបុគ្គលដែលមិនគួរឲ្យស្អប់ទេទី2គឺជាបុគ្គលល្អនេះបុគ្គលល្អប៉ុន្តែបុគ្គលល្អចំណុចបុគ្គលល្អគឺគ្រាន់តែយើងអនុមោទនាប៉ុន្តែកុំបន្ទោសជាមួយបុគ្គលល្អអាហ្នឹងវាបាបខ្លាំងប៉ុន្តែយើងធ្វើបុណ្យជាមួយក៏បានបុណ្យខ្លាំងហ្នឹងបុគ្គលពីរពួកហ្នឹងមួយល្អមួយអាក្រក់ហ្នឹងមួយទៀតត្រៃប្រសរិយបុត្រលោកសំដែងថា បុគ្គលខ្លះល្អខ្លះអាក្រក់ខ្លះមានអញ្ចឹងទៀតញាតិញោមមានបុគ្គលខ្លះល្អខ្លះអាក្រក់ខ្លះវាមានលាយគ្នាហើយវាសម្បូរណាក្នុងលោកហ្នឹងវាមានល្អមានអាក្រក់អញ្ចឹងធម្មតាអញ្ចឹងលើកលែងតែព្រះអរហន្តមិញហ្នឹងសំដែងមិញហ្នឹងគឺថាបានទៅដល់ព្រះអរហន្តអីហើយបានទៅដល់បុគ្គលណាស់មានសិលមានគុណធម៌ខ្ពស់អីអញ្ចឹងទៅបុគ្គលល្អហ្នឹងហើយបុគ្គលអាក្រក់ហ្នឹងប៉ុន្តែព្រះអង្គលោកសំដែងចេះញាតិញោមព្រះអង្គសំដែងថាបុគ្គលក្នុងលោកនេះអត់មានបុគ្គលណាអាក្រក់សោះអញ្ចឹងទេប៉ុន្តែប្រសិនបើមានវិញណានឹងឧបមាទេមិនមែនថាបុគ្គលក្នុងលោកនឹងមានបុគ្គលអាក្រក់សុទ្ធទៅវាមានល្អខ្លះដែរវាមិនមែនថាសិតតែអាក្រក់ទាំងអស់ទេឬថាអាក្រក់ជាមួយយើងក៏គាត់ល្អជាមួយក្រុមគ្រួសារគាត់អីចឹងទៅដែរវាមានចំណុចល្អខ្លះចឹងទៅដែរណាវានៅតែល្អអញ្ចឹងវាអត់មានថាបុគ្គលអាក្រក់សុទ្ធទេប៉ុន្តែព្រះអង្គសំដែងមិញថាអាក្រក់ហ្នឹងគឺប្រៀបធៀបទេក្នុងលោកហ្នឹងមិនមានទេប៉ុន្តែអាត្មាប្រៀបធៀបថាប្រសិនបើមានណាព្រះសារីបុត្រហ្នឹងលោកសំដែងថាអញ្ចឹងថាប្រសិនបើមានបុគ្គលអាក្រក់សុទ្ធគឺជាបុគ្គលគួរអាណិតទៅវិញណាมันគួរឲ្យស្អប់ហើយថែមទាំងគួរអាណិតទៅវិញហ្នឹងឥឡូវបុគ្គលទី3ហ្នឹងគឺជាបុគ្គលដែលល្អខ្លះអាក្រក់ខ្លះបុគ្គលល្អខ្លះអាក្រក់ខ្លះហ្នឹងព្រះអង្គលោកប្រៀបធៀបថាដូចជាថាយើងគួរតែយកចំណុចល្អល្អរបស់គាត់អញ្ចឹងទៅកុំយកចំណុចអាក្រក់យកតែចំណុចល្អទៅដូចជាយើងរើសកណាត់បាំងសុគល
កណ្ដាប់បាំងស្គលធម្មតាវាមានដាច់ដោចវាមានលហែកវាមានប្រឡាក់អីចឹងទៅអូសយកមកហើយយកមកកាត់យកអាកន្លែងល្អល្អហើយមកប៉ះចូលគ្នាហ្នឹងមកប្រើប្រាស់ទៅអាហ្នឹងនៅតែប្រើប្រាស់បានអញ្ចឹងបុគ្គលមានល្អមានអាក្រក់ខ្លះអញ្ចឹងប៉ុន្តែយើងកុំយកចំណុចអាក្រក់យើងយកតែចំណុចល្អមកហ្នឹងហើយបុគ្គលប្រភេទទៀតនោះអាត្មារៀងសង្ខេបតិចព្រោះអីវាពេលវេលាវារៀងយូរដែរហើយបុគ្គលមួយប្រភេទទៀតនោះបុគ្គលដែលពាក្យសម្ដីហ្នឹងគឺថាមើលទៅដូចជាអាក្រក់ណាប៉ុន្តែបើចិត្តវិញនិយាយពីល្អនឹងវាមានអញ្ចឹងទៀតណាបុគ្គលក្នុងលោកហ្នឹងវាមានអញ្ចឹងទៀតអញ្ចឹងយើងមើលទៅលើដូចជាទឹកក្នុងត្ពាំងដែលវាមានចកនៅពីលើយើងមើលទៅដូចជាគ្មានទឹកទេប៉ុន្តែពេលដែលយើងវែកចកនឹងចេញទៅសតតែទឹកណាទឹកយើងអាចបរិភោគប្រើប្រាស់ឲ្យបានមកស្រឡាញ់អញ្ចឹងទៅហ្នឹងអញ្ចឹងចំណុចអាក្រក់អាក្រក់របស់គាត់ដែលគាត់និយាយអាក្រក់និយាយអីហ្នឹងគឺវែកចេញទៅយើងវែកចេញទៅយើងកុំទៅប្រកាន់ពាក្យសម្ដីអីគាត់គ្រូចិត្តគាត់ល្អទេបុគ្គលប្រភេទហ្នឹងណាហ្នឹងហើយបុគ្គលមួយប្រភេទទៀតគឺជាបុគ្គលដែលអាក្រក់ច្រើនជាងល្អអាក្រក់ច្រើនណាសឹងតែថាបើសិនតែយើងមិនអាចវែករកចំណុចល្អទេសឹងតែគ្មានណាញាតិញោមមើលទៅឃើញតែអាក្រក់សុទ្ធអញ្ចឹងទៅប៉ុន្តែអត់មានបុគ្គលដែលអាក្រក់សុទ្ធអញ្ចឹងទេណាប៉ុន្តែវាមានចំណុចល្អខ្លះអញ្ចឹងទៅដែរប៉ុន្តែបើសិនតែយើងមិនចេះមើលសឹងតែគ្មានចំណុចល្អអញ្ចឹងព្រះសារីបុត្រក៏លោកឲ្យប្រៀបធៀបថាដូចជាទឹកនៅក្នុងដានជើងគោដែលខែប្រាំងទៅវាគោវាជន់ធម្មតាខែវស្សាគោជន់ទៅវាលិចជើងទៅក្នុងផុកអញ្ចឹងទៅដល់ខែប្រាំងឡើងវាស្ងួតដីអញ្ចឹងទៅវាក្រឡុកជើងហ្នឹងដល់ពេលភ្លៀងមកវាដក់ចូលក្នុងដានជើងគោហ្នឹងក៏វាមានទឹកមកក្រឡុកអញ្ចឹងទៅប៉ុន្តែកុំទៅក្បង់យកមកដើម្បីប្រើប្រាស់ផឹកបរិភោគអីណាយើងបង្អោនហើយក្រេបយកក៏បានបំបត្តិខាសកតិចតួចដែរអាហ្នឹងក៏នៅតែមានចំណុចអាចប្រើប្រាស់បាននៅមានចំណុចល្អអញ្ចឹងទៅដែរដូចជាលោកគ្រូអគ្គបណ្ឌិតលោកតែងជាកំណាបត្រង់ចំណុចហ្នឹងថាទឹកមួយក្រឡង់កុំក្បង់នឹងដៃនាំឲ្យចង្រៃល្អវវឹកគួរលុតជង្គង់បង្អោនក្រេបផឹកក្រាន់បានមួយក្អឹកបំបត្តិខាសកអញ្ចឹងទោះបីបុគ្គលនោះយើងមើលថាដូចជាអាក្រក់អាប៉ុន្តែនៅតែមានចំណុចល្អអញ្ចឹងណាបើយើងញែកឲ្យមែនតើនៅតែគាត់អាចនឹងល្អជាមួយក្រុមគ្រួសារគាត់ជាមួយសមាជិកកូនប្រពន្ធអីគាត់អញ្ចឹងទៅគាត់មិនល្អជាមួយយើងប៉ុន្តែមានបុគ្គលមួយចំនួនតូចដែលគាត់អាចនឹងធ្វើល្អជាមួយអញ្ចឹងទៅដែរអាហ្នឹងក៏នៅតែបុគ្គលដែលយើងមិនគួរឲ្យស្អប់អញ្ចឹងនៅតែវែករកឃើញចំណុចល្អអញ្ចឹងអាហ្នឹងបើយើងចេះវែករកណាប៉ុន្តែបើសិនជាបុគ្គលណាដែលមានអំពើអាក្រក់សុទ្ធណាអានឹងចង់និយាយថាបើបុគ្គលដែលធ្វើអាក្រក់ទាំងអស់ហ្មងញាតិញោមអត់មានល្អសោះពុះបីវែករអំពើល្អយ៉ាងណាក៏គ្មានដែរនឹងដែលអាត្មាសំដែងពីខាងដើមមុនគេមិញហ្នឹងថាជាបុគ្គលអាក្រក់ហ្នឹងអាហ្នឹងក៏រឹតតែមិនគួរឲ្យស្អប់ទៅទៀតណាបុគ្គលដែលអាក្រក់សោះអញ្ចឹងគឺជាបុគ្គលដែលគួរឲ្យអាណិតទៅវិញណាដែលបានសំដែងពីខាងដើមរៀបរាប់មកហ្នឹងថាជាអ្នកដែលធ្វើដំណើរក្នុងសង្សារវដ្តហើយមានជំងឺជាប់ខ្លួនហើយធ្វើដំណើរมันមានយានហើយធ្វើដំណើរដោយលូនដោយវាដោយទ្រង់អញ្ចឹងទៅណាហើយវែងឆ្ងាយក្នុងសង្សារវដ្តហ្នឹងมันងាយទៅដល់ទិសដៅទេហើយយើងមើលពីចម្ងាយអញ្ចឹងទៅគឺថាគួរឲ្យអាណិតមែនទែនទៅ
ណាងមានរោគជាប់ខ្លួនទៅទៀតរោគហ្នឹងគឺអីគឺអំពើអាក្រក់គឺអកុសលធម៌អកុសលធម៌មេដែលមាននៅក្នុងបុគ្គលនោះហ្នឹងធ្វើឲ្យបុគ្គលនោះឯងប្រព្រឹត្តធ្វើអំពើអាក្រក់ហ្នឹងជារោគជាបាបជារោគផ្លូវចិត្តហ្នឹងហើយមានរោគមានជំងឺហើយថែមតែគ្មានថ្នាំព្យាបាលថ្នាំព្យាបាលហ្នឹងគឺកុសលនេះអំពើល្អនេះអត់មានអត់មានញាតិញោមហើយធ្វើដំណើរក្នុងសង្សារវដ្តហ្នឹងគេដែរណាចែទៅចឹងទៅចឹងបានប៉ុះព្រះតាមានពភៈសំដែងថាឌីខោបាលានាំងសង្ខារោសទ្ធម្មងអវិជ្ជាណតាំងហ្នឹងថាសង្សារវដ្តនេះវែងឆ្ងាយណាស់សម្រាប់បុគ្គលពាលអ្នកមិនដឹងនៅធម៌អ្នកមិនដឹងនៅព្រះសទ្ធម្មហ្នឹងគឺថាវែងឆ្ងាយណាស់មិនងាយទៅដល់ទិសដៅទេនឹងមិនដឹងធម៌មិនយល់ធម៌អីហ្នឹងគឺថាមិនងាយទៅដល់ទិសដៅទេហ្នឹងអញ្ចឹងការសំដែងរៀបរាប់មកមានប្រមាណប៉ុណ្ណេះហើយខុសឆ្គងយ៉ាងណាសូមកណាគុណចាស់អព្យាស្រ័យអភ័យអត់ទោសជាចុងក្រោយសូមត្រេងអរអនុមោទនាតែសេចក្តីល្អតែម្យ៉ាងខុសជូនពរកណាគុណចាស់ញាតិញោមពុទ្ធបរិស័ទទាំងអស់ឲ្យបានជួបប្រទះតែនឹងពុទ្ធពរទាំងឡាយ4ប្រការយុវណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយនិមស្សការលានិងចម្រើនពរលា